ួយក្តារនេះពិតជាហ៊ានណាស់ក្រុមហ៊ុនមួយឈ្មោះ XSO គ្រាន់តែចេះលុយយកកម្ពុជា BA គឺសុទ្ធតែលំដាប់ដោយទើបប្រកាសឲ្យគេស្គាល់ពីកម្ពុជា BA ចំនួន10រូបដែលគ្រាន់តែសរុបតម្លៃខ្លួនគេត្រូវគេប៉ាន់ស្មានថាក្បែរ1លានដុល្លារសោះជាក់ស្ដែងដូចជាតម្លៃខ្លួនអ្នកនាងមាសសុកសុភាអ្នកនាងអោកសកុនកញ្ញាអ្នកនាងហិនច័ន្ទនិរតកញ្ញាមានសុនីតាអ្នកនាងស៊ូវីសានិងពិធីការនីច័ន្ទកៅនិមលជាដើមស្រាប់តែក្នុងពេលនេះបង្ហាញកម្ពុជា BA ពីអ្នកថ្មីបន្ថែមទៀតហើយដោយសម្រេចតែងតាំងកម្ពុជាតារាគឺអ្នកនាងពេជ្រសុភាឲ្យក្លាយជា BA លំដាប់ទី11និងអ្នកនាងសុគន្ធនិសាឲ្យក្លាយជា BA លំដាប់លេខរៀងទី12ដែលធ្វើឲ្យមានការជជែកដេញដោលភ្លាមថាតើក្រុមហ៊ុនសំអាងលើអ្វីទើបហ៊ានចាយលុយយក BA មកច្រើនយ៉ាងនេះក្នុងពេលដែល BA ខ្លះតម្លៃខ្លួនដល់ច្រើនសែនដុល្លារដែលសរុប BA ទាំង12រូបគឺគ្មានក្រុមហ៊ុនណាហ៊ានដូចឡើយហើយក៏កំពុងផ្ទុះការជជែកវែកញែកផងដែរនៅពេលអ្នកនាងសុគន្ធនិសានិងអ្នកនាងពេជ្រសុភាចូលខ្លួននៅក្នុងថ្ងៃនោះម្ចាស់ប្រេនក៏បានស្វាគមន៍វត្តមានអ្នកនាងពេជ្រសុភានិងអ្នកនាងសកុននិសានៅបាច់ផ្កាដុល្លារដែលមានទឹកប្រាក់ច្រើនពាន់ច្រើនម៉ឺនដុល្លារផងដែរដែលធ្វើឲ្យគេចោទសួរថាគ្រាន់តែកាដូស្វាគមន៍ប៉ុណ្ណឹងទៅហើយចោះទម្រាំតម្លៃខ្លួនរបស់អ្នកទាំងពីរឆ្លើយតបនឹងការលើកឡើងថាការតែងតាំងកម្ពុជា BA ពីររូបបន្ថែមគឺជាការទប់នឹងភាពអសកម្មរបស់ BA ខ្លះនិងអាចជាយុទ្ធសាស្ត្រត្រៀមបញ្ឈរជើង BA ដែលមានស្រាប់កុំឲ្យស្ញេះពេកតំណាងក្រុមហ៊ុនបានចេញមុខបំភ្លឺដោយក្នុងចំណោមមន្ទិលដែលបានលើកឡើងមានខ្លះត្រូវបានទទួលស្គាល់ថាអាចជាការពិតនិងខ្លះមិនមែនហើយក្រុមហ៊ុនបានស្នើឲ្យចាំតាមដានក្នុងពិធីប្រកាសតែងតាំងអ្នកនាងពេជ្រសោភានិងអ្នកនាងសុគន្ធនិសាជា BA ទី11និងទី12ដែលទើបបញ្ចប់ការពីល្ងាចថ្ងៃទី4ខែមិថុនាមុននេះអគ្គនាយិកាក្រុមហ៊ុន XSO បានឆ្លើយសំណួរដល់រសើបដែលសម្ដៅទៅលើ BA ល្បីៗដែលស៊ីថ្លៃថ្លៃដែលត្រូវបានតែងតាំងមុននោះថាទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់កាលពីរសៀលថ្ងៃទី4ខែមិថុនាឆ្នាំ2024ក្រុមហ៊ុន XSO បានប្រកាសតែងតាំង BA 2អ្នកបន្ថែមទៀតយ៉ាងភ្ញាក់ផ្អើលដោយប្រកាសតែងតាំងកម្ពុជាតារាហងមាសគឺអ្នកនាងពេជ្រសោភានិងអ្នកនាងសុគន្ធនិសាតែម្ដងឲ្យក្លាយជា BA ផ្ដាច់មុខរបស់ផលិតផល XSO ចាស់ហួយ Fiber សម្រួលក្នុងការបន្ទោបង់ដែលមាន3រសជាតិការប្រកាសតែងតាំងនេះគឺតែប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយពេលក្រុមហ៊ុនបានប្រកាសតែងតាំងអ្នកនាងអោកសុគន្ធកញ្ញាដែលជាគណៈកម្មការលំដាប់ពិភពលោក Cambodian Idol រដូវកាលទី5ឲ្យក្លាយជា BA លើផលិតផល2ព្រមគ្នារបស់ក្រុមហ៊ុនគឺ Fiber សម្រួលការបន្ទោបង់ដែលអ្នកនាងប្រើសម្រាប់ជួយសម្រកក្បាលពោះសម្រកកំភួនដៃផ្លូវនិងបញ្ចេញជាតិពុលពីក្នុងខ្លួននិងផលិតផលចាស់ហួយត្រជាក់ពន្យាភាពចាស់ការបន្ថែម BA 2អ្នកបន្ថែមទៀតនេះគឺមានន័យថាក្រុមហ៊ុនបានជ្រើស BA បានចំនួន12រូបហើយដោយក្នុងនោះរួមមានកម្ពុជាតារាចម្រៀងអ្នកនាងអោកសុគន្ធកញ្ញាកម្ពុជាតារាចម្រៀងអ្នកនាងមាសសុកសុភាកម្ពុជាតារាចម្រៀងអ្នកនាងពេជ្រសុភាកម្ពុជាតារាចម្រៀងអ្នកនាងសុគន្ធនិសាកម្ពុជាតារាសម្ដែងអ្នកនាងចនច័ន្ទលក្ខិណាកម្ពុជាតារាចម្រៀងអ្នកនាងស៊ូវីសាកម្ពុជាពិធីការនីអ្នកនាងហិនច័ន្ទនិរតកម្ពុជាពិធីការនីអ្នកនាងច័ន្ទកែវនិមលរាជនីក្រមាកញ្ញាមានសុនីតាតារាប្រុសរុកសង្ហាលោកព្រិនតារាសម្ដែងកញ្ញារចនារាវឌី
និងលោកថូមីស្វាមីរបស់អ្នកនាងស៊ូវីសាលោកស្រីសាន់សុខេងអគ្គនាយិកាក្រុមហ៊ុន XSO បានលើកឡើងថាសរុបមកដល់ពេលនេះក្រុមហ៊ុនមានកម្ពុជា BA ចំនួន12រូបហើយដោយអ្នកទាំង12សុទ្ធតែជាអ្នកធ្វើទីផ្សារផ្ដាច់មុខឲ្យផលិតផលចាស់ហួយ3រសជាតិនិង Fiber របស់ XSO ផ្ដាច់មុខទាំងអស់ក្នុងរយៈពេលមិនកំណត់ទាំងអ្នកនាងពេជ្រសុភាអ្នកនាងសកុននិសានិងអ្នកនាងអោកសកុនកញ្ញាជាដើមគឺសុទ្ធតែត្រូវបានតម្រូវឲ្យប្រើប្រាស់ជាមុនទាំងអស់មុនពេលសម្រេចឲ្យខ្លាយជា BA ដើម្បីឲ្យប្រកាស 100% ថាគឺពិតជាប្រែប្រួលរុកសម្រស់ដោយសារទទួលទានផលិតផលជាប្រចាំស្ដែង BA អ្នកនាងអោកសកុនកញ្ញាគឺជាអតិថិជនទទួលទាន Fiber និងចាហួយ3រសជាតិរបស់ក្រុមហ៊ុនតាំងពីសម្រាប់កូនហើយតែម្ដងដើម្បីជួយឲ្យមានរាងស្អាតនិងសាច់ចាំក្មេងជាងវ័យដែលធានាមិនប៉ះពាល់ដល់សុខភាពសូម្បីតែទៅសម្រាប់កូនខ្ចីការសម្រេចជ្រើសយកអ្នកនាងពេជ្រសុភានិងអ្នកនាងសកុននិសាបន្ថែមនេះមិនមែនដោយសារតែចង់ជំរុញ BA ចាស់ឬនឹងបង្កើតឲ្យមានបាតុភិបកាច់កងគ្នាកាត់ឡើងឬបង្កើតឲ្យមានការប្រកួតប្រជែងរវាង BA និង BA នោះទេតែគឺដើម្បីផលិតផល XSO ដែលទទួលបានការគាំទ្រជាង8ឆ្នាំទៅហើយនៅទីផ្សារកម្ពុជាកាន់តែមានទំនុកចិត្តនិងត្រូវបានអ្នកនិយមប្រើស្រាប់មើលឃើញថាសំបីកម្ពូលតារាល្បីៗក៏ជាអ្នកប្រើប្រាស់លោកស្រីថាការទទួលទាន Fiber និងចាហួយពន្យាភាពចាស់ជាប្រចាំមិនត្រឹមតែធ្វើឲ្យក្មេងជាងវ័យនិងទប់ស្កាត់ភាពចាស់នោះទេប៉ុន្តែក៏ជួយឲ្យមានសុខភាពល្អប្រសើរផងដែរដោយសារតែផលិតផលទាំងនោះបានទៅជួយលាងសម្អាតជាតិពុលក្នុងក្រពះពោះវៀននិងជួយរំលាយខ្លាញ់អាក្រក់ជាដើមដែលធ្វើឲ្យសុខភាពរាងកាយកាន់តែល្អលោកស្រីថាមកទល់ពេលនេះក្រុមហ៊ុន XSO បានចរាចរនៅលើទីផ្សារកម្ពុជាប្រមាណជាង8ឆ្នាំមកហើយហើយក្នុងចំណោម BA ដែលក្រុមហ៊ុនបានជ្រើសទាំងអស់គឺមិនមែនតែអ្នកនាងអោកសកុនកញ្ញាទេសូម្បី BA ផ្សេងទៀតក៏សុទ្ធតែជាអ្នកទទួលទានរហូតមើលឃើញពីលទ្ធផលច្បាស់នឹងភ្នែកទើបត្រូវបានតែងតាំងជា BA នៅក្នុងថ្ងៃនោះម្ចាស់ប្រេនក៏បានស្វាគមន៍វត្តមានអ្នកនាងពេជ្រសុភានិងអ្នកនាងសកុននិសានៅបាច់ផ្កាដុល្លារដែលមានទឹកប្រាក់ច្រើនពាន់ច្រើនម៉ឺនដុល្លារផងដែរដែលធ្វើឲ្យគេចោទសួរថាគ្រាន់តែកាដូស្វាគមន៍ប៉ុណ្ណឹងទៅហើយចោះទម្រាំតម្លៃខ្លួនរបស់អ្នកទាំងពីរលោកស្រីក៏ចេញមុខអះអាងថាអ្នកនាងពេជ្រសុភានិងអ្នកនាងសកុននិសាទម្រាំយល់ព្រមទទួលការងារជា BA ឲ្យក្រុមហ៊ុន XSO គឺបានសិក្សាយ៉ាងលម្អិតហើយមុននឹងហ៊ានទទួលទានផលិតផលចាស់ហួយពន្យាភាពចាស់របស់ខ្លួនក៏ឆ្លងកាត់ការត្រួតពិនិត្យយ៉ាងល្អិតល្អន់ទាំងផ្លូវច្បាប់និងផ្នែកវិជ្ជសាស្ត្រផងដែរគឺមិនមែនគ្រាន់តែជជែកគ្នាត្រូវលើតម្លៃខ្លួនហើយក៏ទទួលធ្វើជា BA ឲ្យក្រុមហ៊ុននោះទេពោលគឺមិនខុសពីអ្នកនាងអោកសកុនកញ្ញានិង BA ដតីទៀតដូចគ្នាទាំងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់